ខាងមកមកដែរបាទសិស្សបើយើងអត់ដឹងសំខាន់បើពួកយើងឥឡូវនេះការប្រកួតចាប់ដើមហើយ3ទល់9រវាងវិចិត្រតាប់វិតតឲ្យខាងក្រុមបញ្ញាវត្តឈុំមកយើងនេះអាយអើយបាននេះយ៉ាងម៉េចបលេឬអត់អូបាននេះបលេបាត់ហើយបលេបាត់ហើយខាងបញ្ញាវត្តឈុំមកពួកយើងអត់លៀនណាអានិតនេះសោះបោះបាល់គាត់បាំងឆ្កឹះបលេអានិតបាទឥឡូវនេះគឺស្នាការពីម្ដងទៀតសេវាមកឲ្យលឿនមែនទែនចូលក្នុងបញ្ញាបាសេឲ្យនឹកនឹកវាយជាប់បាំងវិចិត្រណែនមកពួកយើងអត់ឆេញបាំងទេមកពួកយើងអត់ឆេញបាំងទេបាំងល្អណាស់វិចិត្រតែប្រតិយើងគនត្រូលទស្សនាទាំងអស់គ្នាទស្សនាចាំគួតបាទឡានីសេវាមកទៀតហើយលឿនមែនទេអូយស៊ីបាទទៀតហើយពួកយើងស៊ីបាទទៀតហើយស៊ីបាទទៀតហើយពួកយើងស៊ីបាទទៀតហើយបាទស៊ីសស្រីកូនតឡានីពិន្ទុ3-0សេវាមកហើយមានវិចិត្រចាញ់ក្រៅចាញ់ក្រៅបាទហើយពួកយើងចាញ់ក្រៅបាទហើយតពិន្ទុ3បាទហើយពីខាងវិចិត្រក៏ដូចជាសមត្ថតាប់របស់យើងពិន្ទុ0ពីខាងបញ្ញាវត្តជុំចូលថ្នាក់វិចិត្រលើដល់វិចិត្រវិចិត្រចិត្តបត់ត្រាវាស្អាតមកទាំងរបស់យើងហើយវិចិត្របាំងប៉ុណ្ណឹងវិចិត្រថាអត់ទុកក្នុងចិត្តអីបន្តិចទេបាទមានខ្វល់មកមុនទៅរឿងបាំងមានបាញ់មកតទៀតបាទសេវាលេខ2សម្រាប់តាប់ឥឡូវនេះមកឲ្យតាក់បលេបាត់ឲ្យពីតាប់របស់យើងបាទអរគុណច្រើនមែនទែនមកពួកយើងកាលឡាននេះដែរគេថាចេញពីត្រាំងបាត់ទៀតបងជ្រួយវត្តជុំទៅអាយអធិស្ឋានអ្នកខាងវត្តវ៉ាឥឡូវនេះច្បាស់ល្អទេដោយសារតែត្រាំងបងឥឡូវនេះសេវាបន្តទៀតចេញទៅហើយពីខាងបញ្ញាជួថ្នាក់វិចិត្រវិញលើកឲ្យតាប់តាប់បៃគូបាំងអាយយោបាំងយកបាំងវិញអូបលេបាត់ហើយបលេបាត់ទៀតហើយមកពួកយើងបលេបាត់ទៀតហើយបាទគាត់ដើរស៊ីរៀបហើយបាទឥឡូវនេះសេវាបន្តពួកយើងមកឲ្យចេញក្រៅចេញក្រៅបាទពួកយើងមកគ្រប់នេះបាទប្រិយមិត្តយើងស្វាគមន៍បន្តដល់រីករាយសម្រាប់នេះបងប្អូនទាំងអស់ពួកយើងឥឡូវនេះទស្សនាការប្រកួតបន្តទៀតសេវាចេញទៅបញ្ញាវត្តជុំចូលថ្នាក់វិចិត្រលើកឲ្យវិចិត្រវិចិត្របាយយកបានពីបញ្ញាឲ្យលើកឲ្យនិតនិតបាយនេះអូយនិតនិតបាយជុំជុំតែម្ដងមកគ្រប់នេះឥឡូវនេះគេថាញោហើយ1ពួកយើង1អាយ៉ាជាស្រ័យ2-3 2-3ពួកយើងអរគុណណាតោះអរគុណច្រើនមែនទេឥឡូវនេះសេវាបន្តទៀតចេញទៅពីបញ្ញាជួបកញ្ញាវិចិត្រលើកឲ្យស្មាតតាប់វាយបំបែកបាំងចេញក្រៅបាត់ហើយតាប់តាប់នេះគេថាមកវិញមកពួកយើងមកវិញនឹងលះល្អដែរតាំងពីជាជើងណាជើងគាត់ទៅជា 100% មិនដឹងឥឡូវនេះសេវាមកទៀតហើយចូលថ្នាក់បញ្ញាបាសេឲ្យឆ្វេងអូយវិញនេះធ្ងន់មែនទេមកពួកយើងឆ្វេងវិញនេះគេថាអត់ស្គាល់ឈ្មោះទេគេថាអេឡង់ល្អណាឆ្វេងខាងបញ្ញាវត្តជុំឥឡូវនេះសេវាចេញទៅពីខាងបញ្ញាវត្តជុំដល់ពន្ទុ2-3ពីខាងវិចិត្រអឺស៊ីបាទទៀតហើយសេវាស្ទើរប្រអប់នេះពន្ទុឡើង3ស្មើអាយុល្អមែនទេបញ្ញាបញ្ញានេះគេថាទូតតាមៀតទេប៉ុន្តែល្អណាស់ពួកយើងល្អមែនទេពន្ទុ3ឥឡូវនេះពួកយើងពន្ទុ3ស្មើសេវាចេញទៅពីបញ្ញាជួបមនុស្សលោកដាប់លើកឲ្យវិចិត្រវិចិត្រជាប់បាំងអាយ៉ាទូអើយជាប់ណែនទៀតហើយ4ទល់នឹង3របស់យើងឲ្យយកលឿនលឿនមែនទេលឿនលឿនមែនទេទីបញ្ញាវត្តឈុំរបស់យើងហើយទុកម៉ាន4-3បាទឥឡូវនេះសេវាលេខចេញពីបញ្ញាឥឡូវនេះសេវាចេញទៅទៀតហើយចេញក្រៅចេញក្រៅបាទហើយតែកលេបាត់ហើយរបស់យើង3-2បាទជិះចូលមិនណាយទុកសំ
បាទអាចារ្យសិស្សខ្មែរសិស្សស្រីបងតោះតោះអរគុណច្រើនមែនទេបងពុយឥឡូវនេះទស្សនាការប្រគួតបន្តទៀតសេវាចេញតាំងដល់ពីខាងបញ្ញាវត្តជុំចូលថ្មវិចិត្របាទសេឡុងឡុងឲ្យវិចិត្រវិចិត្រនេះអាយអូយនិតនិតថាជួយអត់តាន់ទេមកក្របនេះលឿនណាត្រាវាវាអស់វិចិត្រ3អត់ដល់ខាងនោះឬអត់ទេស្រ័យបងកលាំងបាទឥឡូវនេះសេវាដូរទៅខាងវិចិត្របន្តទៀតមកលឿនមែនទេចូលថ្នាក់បញ្ញាបាសេឲ្យបញ្ញាបញ្ញាចាញ់ក្រៅចាញ់ក្រៅគាត់ឲ្យបញ្ញាត្រូវវាប្រុសនេះឥឡូវនេះបន្ទូលឡើង4ស្មើរបស់យើង4ស្មើពេញលេង4ស្មើរបស់យើង4ស្មើបាទសេវាលើកពីស្មើតាប់តាប់មកយូរមែនទេបន្តែចាញ់ក្រៅរបស់យើងតាន់បាទវាយបានឆ្ងាយតាន់មិននេះចូលពូនហ្នឹងឯងនេះត្រូវទៀតបាទពុទ្ធបាទអបបុយឥឡូវនេះពន្ធុ4ស្មើសេវាចេញទៅពីខាងបញ្ញាវត្តជុំទៅហើយចូលទៅណក់វិចិត្រលើកឡុងឡុងឲ្យវិចិត្រវិចិត្រអូយវិចិត្រណាស់វិចិត្រញ៉ែគេថាលោតលោតដល់ឲ្យវិចិត្របាំង2ណាទៅបាំង2វិចិត្របាច់ដាច់ស្អាតណាក្របនេះមកឲ្យចេញក្រៅបាត់ទៀតណាទៅវិញចេញក្រៅបាច់ឆៃណាត្រៀមត្រៀមឥឡូវនេះសេវាបន្តទៀតជួតមកវិចិត្រវិតលើកឲ្យស្មាត់តាប់តាប់នេះគេថាលះល្អដែរតាប់តាប់នេះគេថាតាំងវិជាជើងមកគេថាមិនសូវដែរបានលេងដែរទេតាប់តែតាប់ឥឡូវនេះបានមកប្រគួតទេតាប់មកពួកយើងតោះនេះស្មាត់ឥឡូវនេះសេវាមកទៀតពីតាប់ជួតមកបញ្ញាបាសេឲ្យនឹកនឹកផ្ទះពីលើអស់ស៊ីវិទេលើកឲ្យតាប់តាប់ខ្សែត្រង់អីយូបច្ចេកទេសល្អមែនទែនពីស្មាត់តាប់របស់យើងហើយ5ទួល4ឥឡូវមកទៀតហើយចូលថ្នាក់អឺស៊ីបាត់ទៀតហើយអូតាប់ដល់ស៊ីបាត់ទៀតហើយបងប្អូនយើងបន្ទុះឡើង6ពីខាងវិចិត្របន្ទុះ4ពីខាងបញ្ញាវត្តឈុំក៏មកឈុតបញ្ញាទីនោះបញ្ញាទីនោះគេដែរបាទតោះវិចិត្របាទឈុតបញ្ញាគេនេះបងតោះបងប្អូនយើងឥឡូវនេះទស្សនាការប្រគួតបន្តទៀតសេវាមកលឿនមែនទេអឺស៊ីបាត់ទៀតហើយអាយ៉ាចេញក្រៅចេញក្រៅទេអធិស្ឋានលឿនណាស់បងយើងមើលសឹងមិនតាន់មកយើងមើលសឹងមិនតាន់សេវាបោះតាប់45000បងក្រោយទៅណាឥឡូវនេះបងប្អូនយើងទស្សនាការប្រគួតបន្តទៀតសេវាចេញទៅហើយពីបញ្ញាអាយ៉ាវិចិត្រអឺដាច់បាត់ហើយ5ទល់នឹង6ឌូបាយ5ទល់នឹង6អាយូយខ្លួននេះលឿនលឿនតែម្ដងឥឡូវនេះទស្សនាការប្រគួតបន្តទៀតសេវាចេញទៅពីបញ្ញាជួចណក់វិចិត្រឲ្យលើកឲ្យស្មាត់តាប់បីចេញក្រៅចាញ់ក្រៅបាត់ទៀតហើយបងប្អូនយើងបន្ទុកឡើង6ស្មើ6ស្មើបងប្អូនយើងឲ្យ6ស្មើបាទសុស្រីដល់រៀបមកអត់អត់ឃើញទេបងដូចជាអត់ឃើញទេបងប្អូនយើងអត់គ្នាណាសេវាបន្តទៀតចេញទៅពីបញ្ញាវត្តជុំជួថ្នាក់វិចិត្របាសេអត់ឡងឡងឲ្យវិចិត្រវិចិត្រក្បត់ខ្លីមែនទេតែអត់ចូលទេ7ទល់នឹង6អាយុយខាងបញ្ញាវត្តជុំគេថាលឹះវិញហើយបងប្អូនយើងលឹះវិញហើយបញ្ញាវត្តជុំដាក់ខំនៅក្នុងវិជីគឺវិចិត្របាទតោះស្ទះបន្តទៀតទៅបាទបងប្អូនយើងឥឡូវនេះបន្ទុក7ទល់6ចូលកញ្ញាវិចិត្រ
លើកឲ្យវិចិត្រវិចិត្រវាយអើយណែចូលសវេផានអត់នៅទេបងប្អូនយើងលឿនណាលឿនណាបងប្អូនយើងមកក្រុមនេះដាក់តាប់បាក់ល្អជាងណាបងណែអត់ដឹងដែរបងរសាឃើញថាវិចិត្រគាត់ស្គោះជាងឥឡូវនេះបងប្អូនសេវាដូរតាមតាប់មកលឿនតែចូលដល់ណិតបញ្ញាបញ្ញាលើកឲ្យស្មាត់វិញចូលបញ្ញាវិតឲ្យវិតវិតវាយអាយអើយចូលមុខអាណិតបាត់ឲ្យបាននេះផ្លាតមកចូលមុខបាត់ហើយ7ស្មើអាយយ៉ាពេញលេងណាបងប្អូនយើងពេញលេងហើយសាក់កាលីបាញ់អស់មិនខ្វះសាក់ឥឡូវនេះ7ស្មើតាក់លេបាត់ហើយតាក់លេបាត់ហើយបងប្អូនយើងតាក់លេបាត់ហើយបងសុកកាបងសុកស្រីបងសុកតោះអរគុណច្រើនបងប្អូនយើងណាឥឡូវនេះ7ស្មើចាំមើលទីណាដូនទីបានមួយបងប្អូនយើងខ្ញុំភ្លេចបាត់ទៀតហើយបាទនិយាយលេងបងប្អូនឥឡូវនេះសេវាចេញទៅពីបញ្ញាចេញក្រៅចេញក្រៅបាត់ទៀតហើយបងប្អូនយើងមកក្របនេះបាទថាគូនេះគឺសោមសោមសម្រាប់ឲ្យស្អែកនៅក្នុងប្រព័ន្ធបាទថាលេងគឺគួរស្មើគួរគាត់ហ្នឹងបងប្អូនយល់ឥឡូវនេះសេវាមកពីតាប់ចូលចូលញ៉ាំនិតអនិតលើកឲ្យស្វែងស្វែងពីលើបាំងអូហូយអែមណាស់បងប្អូនយើងស្វែងស្វែងនេះគេថាលះល្អមែនទែនបងប្អូនយើងលះល្អអធិស្ឋានផងឥឡូវនេះទៅឲ្យចូលញ៉ាំវិចិត្របាសេឲ្យវិចិត្របោះអីយកបាពីបញ្ញាលើកឲ្យដាក់និតនិតអត់ឆ្លងទេស្ដាយមែនទេអូយកពិន្ទុ8អត់បានទេយកពិន្ទុ8អត់បានទេពីដាក់និតឥឡូវនេះមកឲ្យចូលទៅបញ្ញានេះស៊ីបាត់ហើយ8ធ្វើការដូលីងបាត់ហើយពីខាងក្រុមវិចិត្ររបស់យើងវ៉ាយ8ធ្វើការដូលីងបាត់ហើយបាទចិត្តសង្ស័យបាទយកមិនដល់មិននៅស្ពឺបាទមានកលានតល្អប៉ុន្តែគាត់ឡាយចិត្តណាលើកឲ្យវិចិត្រវិចិត្រអត់ចាញ់ទេអត់ឆ្លងទេមកក្របនេះបងប្អូនយើង8ទួល9បងប្អូនយើងបាទគូនេះបាយស្ទងជាបន្តមកអង្គទៅបងប្អូនបាទតោងចិត្ត8អត់ដល់ព្រមដល់បងប្អូនយល់ឥឡូវនេះសេវាមកឲ្យពីបញ្ញាវត្តជុំបាទនេះចាញ់ក្រៅបាទបងប្អូនយើងបាទអរគុណបងចេញក្រៅបាត់ទៀតហើយបងប្អូនអ្នកនាងកោះមកពីរត់ឥឡូវនេះសេវាដូរទៅខាងតាប់បន្តទៀតតាប់បន្ទុក9ខាងបញ្ញាបន្ទុក8បងប្អូននេះគឺនេះសេវាចេញទៅហើយចូលឡោះអាយអូយនិតលើកឲ្យបញ្ញាបញ្ញាអុកខ្លួនខ្លួនមែនទេបងប្អូនយើងហើយវិធីគេថាលេងសវេឲ្យបងយើងអ្នកនាងហើយយកដៃរោមមុខដែរមកជួយមានគួរអត់បងអត់មានទេបងអត់មានទេ3ចំនួនបងប្អូនបាទហើយសម្រាប់បងប្អូនដែលចង់នេះឥឡូវនេះមកហើយចូលប្លោះដែរបាសេឲ្យស្មាត់តាប់តាប់ប្លោះបាំងហ្នឹងបងប្អូនយើងប្លោះបាំងបងប្អូនយើងហើយវិជ្ជាតាប់ទៅវិទ្យាបាទ3វិទ្យាទូចតាប់តឲ្យ4ដល់68មានបញ្ញាខាងនិតបាទដល់វិជ្ជាបាល់ស្អាតទៅពេជ្របាសេបាទឥឡូវនេះសេបាប្លោះដែរនេះអូយឺនមែនទេពីតាប់មកទូឡើង10ទួលនឹង8បាទ8បងប្អូនយើងអរគុណណាតអរគុណច្រើនមែនទែនបងប្អូនយើងអរគុណច្រើនមែនទែនគូព្រៀនសេវាចឹងទៅតាប់ដល់ឥឡូវនេះសេវាចូលក្នុងណោណិតលើកហើយបញ្ញាបញ្ញាបញ្ញាវាយខុសដៃប៉ុន្តែបាននេះស៊ីបងប្អូនយើងណាស៊ីបាត់ហើយវាយខុសដៃក៏ប៉ុន្តែស៊ីបងប្អូនយើងហើយចាំមើលថាគេគេកាត់ពីបណ្ដាញគុំគាត់ឡើងបាន
បាទនៅក្នុងស្រាប់ហើយគាត់លេងជាមួយរៀនគាត់គាត់បាត់ស្រីហើយគាត់វាយស្រីបាទអរគុណមកឥឡូវនេះមកទៀតហើយជួចំណក់វិចិត្រអូហូយស្អាតមែនទេឲ្យស្មាតអប់តប់បត់ចេញក្រៅអត់ជួទេរបស់យើងអត់ជួទេឥឡូវនេះគាត់ចាប់ឡើងប្រាំពួនទូនបាត់ហើយអាយ៉ាគូនេះគេថាអនមីបន្ទុកដេញគ្នាល្អដេញគ្នាល្អមែនទេទៅ10នេះជូនទៅដល់តាឥឡូវនេះ9ពីខាងគាត់ជុំខាងទី10ខាងបាញ់ខាងទី7ចូលថ្នាក់ហើយអឺដាច់បាត់ហើយមិនបន្ទុកឡើង10ស្មើរបស់យើងហើយរីកតាជ្រងអត់តាន់ទេវាទ្វីតអោះតាប់អាចាប់រីកជើងខ្វេណាបងណាអរគុណច្រើនដល់បងយើងអត់ដល់ទស្សនាទស្សនាអត់បានឡើងសៀទេនេះដល់ស្មើហើយឥឡូវនេះបន្ទុកបោកស្មើសេវាមកពីខាងបញ្ញាចេញក្រៅចេញក្រៅបាទណាទៅយើងបាទជួចចិត្តទេបងតាំងលៀងដៃទៅញ៉ឹងបងបាទជួចចិត្តទេប្រិមិត្តសៀបន្តឥឡូវនេះទស្សនាការបន្តទៀតសេវាជួចណក់បញ្ញាលើកឲ្យបញ្ញាបញ្ញាវាយជួបញ្ញាតាប់វិចិត្រកាយឲ្យតាប់ជួយឲ្យតាប់ទៀតជួយកបាពីបញ្ញាអឺបាទនេះកោបច្ច័យនេះបាទបច្ច័យនេះឥឡូវនេះបន្ទូឡាក់11ទូនឹង10អាយ៉ា11ហើយបើយើង11ឥឡូវនេះបន្ទូ11ចូលដំណក់បញ្ញាបាទសេឲ្យបញ្ញាមែនបញ្ញាលះអត់ធ្ងន់មែនទេបងប្អូនយើងហើយអូយខ្សែត្រង់នេះស្អាតមែនទេពីបញ្ញាបងប្អូនយើងហើយមកគ្រាប់នេះចាប់ពីនោះ10ទួន11ដូបងប្អូនយើង10ទួន11ដូឥឡូវនេះសេវាចេញទៅពីបញ្ញាមកឲ្យតាក់លេបាត់ហើយតាក់លេបាត់ហើយបងប្អូនយើងចាប់ពី10ទៅខាង3បិទឲ្យណាបងណាចាំមើលសិនបងចាំមើលសិនណាអរគុណច្រើនមែនទេបងប្អូនឥឡូវនេះសេវាចេញក្រៅបាត់ទៀតហើយចេញក្រៅបាត់ទៀតមក5បងមក5ទៅតាមប្រកាសបាល់ឡាយតាមប្រកាសជូនអាឡានីសេវ៉ាតតាជួនដល់វិចិត្រអាយ៉ាប៉ានីប៉ានីមកវេឆ្លងស៊ីបានហើយហេងមែនទេវិចិត្រអូយហេងណាបងយើងហេងបាននេះគូនេះទៅជាបတ်សវិវិចិត្របងយើងអត់ទេណាលេងបတ်សវិវិចិត្រលេងបាទលេងសោតក្នុងហើយលេងពេកហើយឥឡូវទេសនាបន្តអាឡានីសេវ៉ាបន្តទៀតជាញ៉ៃអូយចេញក្រៅបានហើយបាទបានហើយមួយបាទបងប្អូនយើងបន្ទុក11ស្មើអាយ៉ាពេញលេងបងប្អូនយើង11ស្មើឥឡូវនេះសេវាមកហើយចូលក្នុងវិចិត្រវិញឲ្យលើកឲ្យវិចិត្រវិចិត្រអូយច្រកបានបាត់ឲ្យវិចិត្រវិចិត្រអត់ស្អែកទេវិចិត្រថ្ងៃនេះគេថាធ្វើការងារធ្ងន់ទៀតហើយវិចិត្របាទដាក់ខនបច្ចាញ់ដាក់ទូប្រាដែរកាចាញ់3 4ខាង4យូហានឥឡូវនេះសេវាបន្តទៀតអ្នកលេបាត់ហើយមួយទៀតចាំមិនចេះបាទប្រិមិត្តយើងទស្សនាបន្តឥឡូវនេះមកហើយពីបញ្ញានេះស៊ីវិចិត្រមកគ្រាប់បាទទៀតហើយអូយ12ទល់នឹង11របស់យើងហើយយ៉ាងម៉េចទេគប់សេវាបញ្ញាជាប់អត់ទេវិចិត្ររបស់យើងអ្នកគ្នាគប់សេវាបញ្ញាជាប់ដែរទេរបស់យើងអ្នកគ្នាណា12ទល់នឹង11សេវាចេញទៅទៀតហើយពីខាងបញ្ញាវត្តជុំមកហើយចូលក្នុងវិចិត្រមួយបាត់ទៀតអាយ៉ាសេវាស្ទើរមកពីល្អណាពីបញ្ញាស៊ីវិចិត្របាត់ទៀតហើយ13ទល់នឹង11យ៉ាងម៉េចរបស់យើងយ៉ាងម៉េចចេះលេងតប្រកាសលេងតដល់ឥឡូវនេះបងប្អូនយើងបន្ទុក12ទូ11សេវាមកឲ្យចូលក្នុងវិចិត្រឡើងលើវិតនាអូយវិចិត្រវិចិត្រអូយវិចិត្រវិ
ចិត្តទាញថ្លៃថ្លៃគេថាស្អាតមែនទេពីលើពីលើតែម្ដងពីលើពីលើបាំងម្ដងយើងវិចិត្រដាក់ដាក់ឲ្យទឹកបាល់នេះសេវាបន្តទៀតចាញ់ក្រាយបាត់ហើយវិចិត្រចាប់សេវាអត់បានតាក់ខូចសេវាទៀតឥឡូវនេះឱកាសពីបញ្ញាកំពុងបាទបងយើងឥឡូវនេះពិន្ទុមកហើយពីខាងបញ្ញាជួយក្នុងវិចិត្របន្តទៀតលឿនឲ្យវិចិត្រពីចិត្តជាប់បាំងយកបាំងវិញវិចិត្រតាអាយ៉ាបាទនេះអត់ពីបាទនេះអត់ប្រលេទេអត់ពីទេឥឡូវនេះពិន្ទុពិន្ទុបាត់ទៅហើយយ៉ាងម៉េចដូចជា14សេចក្ដីបាត់ហើយបងយើងពីខាងបញ្ញាបោះជុំអូយ14សេចក្ដីបាត់ហើយបងយើងយ៉ាងម៉េចចេះឥឡូវនេះឱកាសដាច់ចេញទៅពីខាងបញ្ញាបោះជុំមកចឹងទៅរាយបាត់ហើយបងយើងមកក្រុកនេះអើចេញក្រៅវិញជាប់ហើយនេះចេញចេញក្រៅគាត់ហើយខ្ញុំក្រាំជួយគាត់ទៅតែចាំថ្មីគាត់ជួយនៅខាងបងប្អូនយល់ឥឡូវនេះឱកាសដាច់ចេញទៅពីបញ្ញាវត្តជុំតែបាទនេះអត់ឆ្លងទេបងប្អូនយើងអត់ឆ្លងទេបងប្អូនអ្នកនាងតើអរគុណច្រើនមែនទេបងប្អូនយើងណាតើគាត់ព្រៃជួយជិតដៃគាត់ជួយ follow អឺ4ណែបងហិកនេះបងឥឡូវនេះសេវាទៅទៀតហើយជួយទៅជួយបញ្ញាបញ្ញាហើយបណ្ដោះបញ្ញាបញ្ញាជាប់បាំងវិជិត្រណែនហើយជិះជែកឥឡូវនេះពន្ទូឡើងពន្ទូឡើងប្រហែលចេះ13ទួល14អាយ៉ា13ទួល14របស់យើងវិជិត្រឡើងហើយចិត្តជួបដោបានល្អណែបងណែជួបដោហ្នឹងហើយបងឥឡូវនេះ13 14ទៅហើយជាក់លេតាប់តាក់លេតាក់លេបាត់ហើយបាទសាក់ឡើងសាក់ឡើងអត់ទៅដងអត់បានបងប្អូនយើងឥឡូវនេះអបខំដាច់បន្តទៀតចេញទៅពីបញ្ញាវត្តជុំជុំឡោះចិត្តវិទ្យាអ្នកមួយអាយូយវិទ្យាគេថាជួយបានល្អណាស់វិទ្យាគេថាជួយឲ្យក្រុមល្អមែនទេមិនឲ្យសេចទេទីល្អណាស់ជួយក្រុមល្អមែនទេតូចតែក្រុមបាទបងខ្មែរអើយជប់ទួស្ដីអត់មានបាទជំនាញសួរតោះជំនាញសួរបងអង្គនបូននេះតូចតូចតែឡាយដល់ហើយបងប៉ាឥឡូវនេះទស្សនាការប្រកបរបៀបទេវ៉ាចេញទៅហើយជួយដកបញ្ញាលើកឲ្យបញ្ញាបញ្ញាដល់14ស្មើបាត់ហើយបងប្អូនយើងពេញលេងហើយពេញលេងហើយបងប្អូនយើង14ឥឡូវនេះសេវាបន្តទៀតចាញ់ក្រៅអើមើលខ្លួននេះចាប់តាមបងមើលហើយបាទបងប្អូនយើងឥឡូវនេះពិន្ទុ14ស្មើអាយុយពេញលេងហើយមកហើយពីបញ្ញាវត្តជុំជួយដល់ចុងវិជ្ជាលើមួយឲ្យតាប់លើឲ្យតាប់តាប់វាយអើយតាប់នេះគេថាតាំងវិជ្ជាជឿមកថាវាយខ្លួនមែនតាប់តាប់តុងទៅតាប់លើកពីតាប់ផ្លៃចូលក្នុងបញ្ញាឥឡូវនេះទស្សនាទៀតអូយដូចគ្នាបងចុចដាច់បាត់ហើយបាល់គេចុចដាច់បាត់ហើយយើងស្ដាយទៅចិត្តចាំខ្លួនដល់ត្រូវបាទឥឡូវនេះសេវាលើកពីឥឡូវនេះទស្សនាការប្រកបដល់ទៀតសេវាមកពីបញ្ញាជួយលោកវិចិត្រចឹងឯងដាក់ឲ្យវិចិត្រវិចិត្រចាញ់ក្រាយបាត់ហើយដៃទេពួកយើងតែចាញ់ឆ្ងាយមែនទេឥឡូវនេះ15ទល់14អាយ៉ាលើកវិញហើយលើកមួយឲ្យពីខាងបញ្ញាឱកាសដាច់3នឹងមកទៅតាមមានប្លោះនេះបងប្អូនយល់ឥឡូវនេះឱកាសដាច់បន្តទៀតជួយទៅស៊ីបាយស៊ីបាត់ហើយបងប្អូនយើងឥឡូវនេះគេថាចប់សັບត្រុកជ័យជំនះបានខាងបញ្ញាវត្តជួយយកជ័យជំនះខាងវិចិត្រ10វិទ្យាដល់ចន្ទុ16ទល់14របស់យើងនេះអរគុណច្រើនមែនទេបងយើងឥឡូវនេះជ័យជំនះបានខាងសាំងបញ្ញាវត្តជុំហើយដល់ពិន្ទុ16ទល់នឹង14ទៅខាងក្រុមវិចិត្រក៏ដូចជាតាប់វិទ្យារបស់យើងនេះអរគុណច្រើនមែនទេ